លោកអ្នកនាងកំពុងតាមដានទស្សនាកម្មវិធីអប្សរានិតរដ្ឋមន្ត្រីការពារជាតិកម្ពុជាសម្តេចវិជ័យសេនាទីបាញ់បានជួបពិភាក្សាជាមួយរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលួយអូស៊ីនដែលកិច្ចពិភាក្សាបានបដោតសំខាន់ទៅលើកិច្ចសហប្រតិបត្តិការវិស័យការពារជាតិនិងសន្តិសុខរដ្ឋមន្ត្រីការពារជាតិអាមេរិកកំពុងស ත් ក្នុងប្រទេសកម្ពុជាក្នុងការចូលរួមកិច្ចប្រជុំសន្តិសុខពពាន់និងសន្តិសុខរបស់តំបន់និងពិភពលោក គូបញ្ជាក់ថាកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធរយៈពេលពីថ្ងៃទី21ដល់ថ្ងៃទី23ខវិច្ឆិកាក្នុងក្រុងអង្គរនៃខេត្តសៀមរាប សម្ដេចពិជ័យសេនាទៀបាញ់បានថ្លែងតាមបណ្ដាញសង្គមថានៅក្នុងជំនົບទ្វេភាគីជាមួយលោកល loy Austin រដ្ឋមន្ត្រីការពារជាតិកម្ពុជានិងអាមេរិកបានបដោតសំខាន់ទៅលើកិច្ចសហប្រតិបត្តិការវិស័យការពារជាតិនិងសន្តិសុខដើម្បីបំរើឲ្យផលប្រយោជន៍ទៅវិញទៅមក